Sôm chim rip sùa, sâm đại ae dâm, luộc chim tiêu, nè ọc nha, luộc ọc nha, luộc luộc srei nè niên kanya, nâng tes nịch chun, tiếng ọc, đại công phung tes nà kam bì thi, riêng ông pi pôn đá, tam online, đẹp sai toal pi Facebook page, plơ ca, rô bò hạ kẹn yu kathan pôn đá, chì ti mịt rầy. Khiêm bát, ngài chai liếng, chìa nụ bật thiên yu kathan pôn cho lạ trọp, nâng ạ cho lạ trọp nây ạ kẹn yu kathan pôn đá. Đà miên ca, anh nha, đọc phung pua, ពីឯកឧត្តមគង់វិបុលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារខ្ញុំសូមលើកយកប្រធានបទស្ដីពីពន្ធប្រថាប់ត្រាឬការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់អចលនទ្រព្យដើម្បីចែករំលែកជាចំណេះដឹងនីតិថ្ងៃនេះខ្ញុំសូមជម្រាបជូនទស្សនិកជនជ្រាបថាសម្រាប់ប្រធានបទនីតិថ្ងៃនេះ នឹងផ្ដោតលើចំណុចដូចខាងក្រោមមេតិកាទី1ការបន្ទុកទី2និយមន័យទី3អ្នកទទួលបន្ទុកបងពុនទី4ការលើកលែងពុនក្នុងការអនុគ្រោះពុនទី5មូលដ្ឋានគិតពុនអត្រាពុនការគណនាប្រាក់ពុនទី6ការប្រកាសបងពុននិងការបងប្រាក់ពុនទី7កិច្ចសហការ ទី8ការលើកទឹកចិត្តចំពោះការចុះបញ្ជីអចលនទ្រព្យនិងទី9គឺជាឧទាហរណ៍អញ្ចឹងទី1ការបន្ទុកនិពន្ធពន្ធប្រថាប់ត្រាឬការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់អចលនទ្រព្យត្រូវបានប្រមូលចំពោះការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់អចលនទ្រព្យមានន័យថាគឺប្រមូលនៅពេលធ្វើការទិញលក់ឬការធ្វើអំណោយឬការដោះដូរឬការ ដាក់ភិហ៊ុនជាអចលនទ្រព្យក្នុងក្រុមហ៊ុនពុននេះត្រូវបានបង្កើតឡើងដើម្បីជាប្រយោជន៍ថវិកាថ្នាក់ក្រោមជាតិក្នុងការអភិវឌ្ឍមូលដ្ឋានទី2ដើម្បីស្គាល់អាចយល់អំពីពាក្យសំខាន់សំខាន់មួយចំនួននៅក្នុងបទបញ្ញត្តិស្តីពីពន្ធប្រថាប់ត្រាគឺយើងមាននិយមន័យពាក្យមួយចំនួនដូចតទៅទី1អចលនទ្រព្យសំដៅដល់ផ្ទះ ដីអាគារសំណង់ផ្សេងៗទោះបីបានចុះបញ្ជីមានបានកម្មសិទ្ធិឬមិនបានចុះបញ្ជីគ្មានបានកម្មសិទ្ធិក្តីបន្ទាប់មកទៀតយើងគួរស្គាល់អំពីពាក្យប្រទានកម្មសំដៅដល់ការផ្ទេរអចលនទ្រព្យពីមនុស្សរស់ទៅឲ្យញាតិដោយមិនយកថ្លៃពាក្យមិនយកថ្លៃសំខាន់កន្លែងនេះបើផ្ទេរយកថ្លៃគឺខុសពីពាក្យប្រទានកម្មនៅក្នុងបទបញ្ញត្តិនេះបាទ មួយទៀតសន្តតិកម្មសន្តតិកម្មសំដៅដល់ការផ្ទេរអចលនទ្រព្យពីមនុស្សស្លាប់ទៅញាតិតាមរយៈគឺទី1អាចជាបណ្ដាំជាលិលាអសរក្នុងករណីគ្មានទំនាស់ឬអាចជាលិខិតយថាភូតករណីគ្មានទំនាស់បើសិនជាករណីមានទំនាស់គឺតាមរយៈសារក្រមឬសារដីកាតុលាការឬករណីមានទំនាស់ផ្សេងៗបាទ និយមន័យបន្តទៀតគឺពាក្យរង្វង់ញាតរង្វង់ញាតសំដៅដល់ការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់អចលនទ្រព្យរវាងញាតប្រាំមួយដូចខាងក្រោមនេះគឺរវាងឪពុកម្ដាយបង្កើតនិងកូនបង្កើតរវាងប្តីនិងប្រពន្ធរវាងយាយតាបង្កើតនិងចៅបង្កើតរវាងបងប្អូនបង្កើតនិងបងប្អូនបង្កើតរវាងឪពុកម្ដាយក្មេកនិងកូនប្រសារវាងយាយតាក្មេកនិងចៅប្រសា អញ្ចឹងនៅក្នុងបទបញ្ញត្តិស្តីពីពន្ធប្រថាប់ត្រាយើងមានញាតិ6ដែលនឹងត្រូវពិនិត្យថាតើញាតិណាខ្លះគួរបានលើកលែងពន្ធអីញាតិណាខ្លះគួរបានកម្រិតអនុគ្រោះពន្ធបាទនិយមន័យបន្តទៅទៀតក្នុងការគណនាពន្ធគឺយើងមានចែកជាផ្លូវបាទអញ្ចឹងតម្លៃនៃដីដែលសម្រាប់ គិតពន្ធគឺមានទៅតាមប្រភេទផ្លូវក្នុងនោះមានប្រភេទផ្លូវ 5 ប្រភេទបាទទី1គេឲ្យជាផ្លូវមេផ្លូវមេសំដៅដល់ផ្លូវទាំងឡាយដែលមានឈ្មោះឬលេខដែលមានចែងនៅក្នុងឧបសម្ព័ន្ធច្បាស់លាស់ទី2គឺផ្លូវរណបសំដៅដល់ផ្លូវទាំងឡាយដែលនៅស្របនឹងផ្លូវមេនិងភ្ជាប់ផ្លូវមេណាមួយអញ្ចឹងវាស្របផងវាភ្ជាប់ផងទើបចូលនិយមន័យជាផ្លូវរណបមួយទៀតច្រកផ្លូវ គឺ ផ្លូវទាំងឡាយដែលមានលក្ខណៈតលឬតូចចង្អៀត
Stat nơi chân lắp lơ mê, rư chân lắp lơ nọp, chân chứ plơ tô tô, plơ toal, plơ chân yết ấy, viên nơi chân lắp lơ mê, rư plơ nọp, quát khai chân. Đôi chân nơi khăn ông đi thiên đi dưỡng xa bồ ná, plơ toal, plơ tô chân yết nắm. Mới tiết, plơ khúm, rư plơ sẵn cạn. Chân, xâm đáy đọc plơ tiền lái, đại tốp cho bì plơ mê, khăn ông đầm bọn bì, nơi đi thiên đi phương tính. Rư plơ tiền lái, đại tốp cho bì plơ mê, khăn ông sọc, rư khnông krong rư srok nei bandang khaet ni ni nei khnong rit thini phnom peing chai che tambon 1 ning tambon 2 pontae tambon 1 mien khan 4 keu khan chamka mon khan tuol kok khan bang teng kong ning khan 7 mekara ni keu ot mien chiet thit nei khnong tambon 1 pum mien phleu khum rư phleu sangkat te dai lai khan krau pi ni dai phiek chran nei chi rit thini keu miền đặc cái hai thằng trai chia tầm bọn pì nơi thật được trong tầm bọn pì ai miền pleasure khum pleasure sừng cát bản thái pì pleasure mê rồi pleasure nóc cho đó pleasure càng lớn và bắt đầu móc pleasure phum sầm đá đó pleasure chẳng lái để top cho pì pleasure khum rồi pleasure sừng cát rồi bản đá pleasure pì phù muối từ phù muối không tầm bọn pì nơi đi thì đi đồng pế như rồi không còng rồi sọc nơi bản đá khai nề nề chẳng pleasure nữa việc top shop bị pleasure bay trên bị pleasure không được pleasure sừng cát mà tiết cái hai tập pleasure phum mà ní chia cùng nút tang đại chia ưu thế ho thế mình men pleasure chia sẽ đại nhé còn là chia ưu thế ho đồng bàn môi nơi không đi thì đi không bên như được còn nơi không còng niên niên này hạt nắng vì miền pleasure chia ra các bạn khoái chẳng ưu thế ho qua cửa hòm ní miền nơi cò môi cò pi chia pleasure mê đại dương thái chia pleasure miền lê rồi mua đại trái cho bà lo hành động của bạn xung quanh bỏ xuống xem được cách người làm thổ nắng hay đã bây giờ từ rốc lâu rồi nọ miền bò bạch tòn để không ưu tờ hòn ấy cứ bò bạch tòn thì dùng mình lấy thà lâu rồi nọ cứ chụp lâu tiếng lái để sọp đừng lâu mế hỏi việc to cho bị lâu mế nào mùi tiền chẳng dừng khơi bò bạch tòn sắp ta tự cho đừng bò cả hóm hai việc từ sọp nâng po cả hôm nào mùi tiệt pleasure mê nâng chẳng hãy bán viết châu tới chia nội dung mình lấy chia pleasure nộp đại lại po kêu cứ chia trọ pleasure đại dừng tha chia pleasure tâu pleasure to lại nâng vì ở tới đó chọp chỉ mùi pleasure mê po cả hôm đi chẳng vì nơi tại nông chỉ lo pleasure po bài toàn chỉ lo pleasure cả hôm hay nâng pleasure bài toàn nó còn việc pleasure mê nâng pleasure nộp nâng bán cái hai tác trọng là những viên lũng đạo viết tiếp chuyển mà hay phần tọa một tiết này cứ chia cùng nụ bằng hai anh chị ưu tiêu hóa sử mẹp ông pi thả vây tới chứ phơi sẵn cắt nâng phơi phùm đồng bây bình chạy ông pi này dùng này thì dùng mình lấy thả phơi sẵn cắt viết cho bi phơi mẹp tọa chẳng chùm nọc khó này cùng nụ bọc màu ní viết cho bi phơi mẹ đài miên bọc hòm nâng và sân đó mình lại khả năng để tập chụp nâng pleasure bò gà hôm chân máu việc bay chân bì pleasure gà hôm pleasure mê nâng thì hai thật pleasure sẵn cạt pleasure sẵn cạt bật tọa máu pleasure phúm để nung cầm nụ tàng này cứ bò khiếu chùm nội cớ mình này thả việc tới bay chân bì pleasure sẵn cạt tiền mình này thả việc bay chân bì bò khả mạng nâng máu thì hai thật pleasure phúm bật tọa khả niên chân tí bấy nhẹ từ tuốt bằng tốc bằng phần thà nhẹ nà tới vừa sân chỉ từ cà phê ấy nhẹ nà tới đã từ tuốt bằng tốc không cả bằng phần ấy và phần bật tháp tra lời cà phê cầm sứt rứt sứt cần cặp cho nặng trộm nắng nhẹ từ tuốt cầm sứt chỉ nhẹ bằng phần bây giờ gì sầm ánh thà nhẹ tình rứt nhẹ từ tuốt ẩm nao rứt nhẹ đỏ đầu chẳng đỏ bị rúm cứ nhẹ từ tuốt sứt ta chỉ tu tới dương trần được bởi biện nhận tình nên không ta ăn ở vót si son lưu phiện kỳ nhận lụa rừng nhận tính thì chạy nghĩa hơi dựa phạm một bóng phun nắng nên là bóng của bà nó có phần tái chia cả tập và cách để mình chạy không chú bác cứ nhận tự tu cảm sự để dương hai thằng nhận tình rừng nhận tự tu làm nào rừng nhận đọc đầu thì muốn ca lực lên phun nâng cả nụ cổ phun bà chúng nói ní miền biện sầm khán phí cứ cả lực lên pôn nâng cả nụ cửa pôn chẳng tí mũi cả lực lên pôn cứ
មានន័យថាបើស្របតាមលក្ខខណ្ឌដែលត្រូវទទួលបានការលើកលែងនោះពុំតម្រូវឲ្យមានការបង់ប្រាក់ពន្ធនេះគឺលើកលែងទាំងស្រុងតែម្ដងបាទអញ្ចឹងលើកលែងចំពោះអីខ្លះទៅគឺចំណុចកគឺមានដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋផ្ដល់ឲ្យជាដីសម្បត្តិសេដ្ឋកិច្ចទៅដល់ក្រុមហ៊ុនផ្សេងៗក្នុងការធ្វើសេដ្ឋកិច្ចដាំកៅស៊ូដាំអីហ្នឹងទទួលបានគោលការណ៍ពីរាជរដ្ឋាភិបាលទៅហ្នឹងគេហៅថាដីសម្បត្តិសេដ្ឋកិច្ចហ្នឹងគឺត្រូវបានលើកលែងពន្ធដែរឬសម្បត្តិសង្គមកិច្ចដល់ប្រជាជនក្រីក្រសម្រាប់ធ្វើសំណង់លំនៅឋានជាលក្ខណៈធ្វើកសិកម្មកសិឧស្សាហកម្មឬលក្ខណៈគ្រួសារផ្សេងៗហ្នឹងក៏ត្រូវបានទទួលការលើកលែងពន្ធនេះដែរបាទចំណុចខការទទួលកម្មសិទ្ធិឬសិទ្ធិកាន់កាប់អចលនទ្រព្យក្នុងរង្វង់ញាតបាទអញ្ចឹងមិញយើងបានស្គាល់អំពីនិយមន័យនៃពាក្យរង្វង់ញាតដែលមានញាត6សម្រាប់យកមកបន្តថាញាតណាខ្លះត្រូវបានលើកលែងពន្ធអីញាតណាខ្លះត្រូវបានកម្រិតអនុគ្រោះក្នុងនេះការលើកលែងគឺទី1គឺការធ្វើសន្តតិកម្មអញ្ចឹងពាក្យសន្តតិកម្មខ្ញុំបាទក៏បានបង្ហាញដើមដែរថាគឺជាការផ្ទេរអចលទ្រព្យពីមនុស្សស្លាប់ទៅញាតអញ្ចឹងញាតនៅទីនេះអនុញ្ញាតបាន4ញាតទី1រវាងឪពុកម្ដាយនិងកូនបង្កើតទី2រវាងប្ដីនិងប្រពន្ធទី3រវាងយាយតាបង្កើតនិងចៅបង្កើតទី4ពីឪពុកម្ដាយបង្កើតទៅឲ្យកូនបង្កើតនិងកូនប្រសាដែលកូនបង្កើតនិងកូនប្រសាហ្នឹងជាសហពាត់ហើយយកទៅដាក់ជាទ្រព្យរួមក្នុងអំឡុងអាពាហ៍ពិពាហ៍មានន័យថាជាប្ដីប្រពន្ធដែលស្ថិតនៅក្នុងអំឡុងអាពាហ៍ពិពាហ៍នឹងមិនមានលែងលះអីគ្នាទេបាទហើយយកទៅដាក់ជាទ្រព្យរួមទៀតអញ្ចឹងខ្ញុំសូមបញ្ជាក់ក្នុងករណីនេះថាប្រសិនបើមានឪពុកម្ដាយស្លាប់ទៅហើយទ្រព្យសម្បត្តិជាអចលនទ្រព្យនឹងត្រូវបានមកកូនបង្កើតទី1គឺគេហៅថាធ្វើសន្តតិកម្មអញ្ចឹងរវាងប្តីប្រពន្ធអាចប្តីស្លាប់ប្រពន្ធស្លាប់ទៅបានមកលើប្តីឬបានទៅលើប្រពន្ធទៅនឹងហើយសិតតែជាសន្តតិកម្មអញ្ចឹងតើតើមានភាគីណាមួយស្លាប់បានគេប្រើពាក្យសន្តតិកម្មនេះបាទការលើកលែងមួយទៀតគឺការធ្វើប្រទានកម្មលើកទី1បាទចំណុចទី2នេះការធ្វើប្រទានកម្មលើកទី1ក៏ការលើកលែងដែរអញ្ចឹងអ្មេចទៅហៅថាប្រទានកម្មលើកទី1គឺមានន័យថាប្រទានកម្មយើងយល់ហើយពាក្យប្រទានកម្មគឺការទេអចលនទ្រព្យពីមនុស្សរស់ទៅញាតដោយឥតគិតថ្លៃអញ្ចឹងបើក្នុងនេះមានញាត5ក្នុងចំណោមញាត6នៃរង្វង់ញាតដែលយើងឲ្យនិយមន័យមិញហ្នឹងមានញាត5ដែលទទួលបានការលើកលែងពន្ធតាមរយៈការធ្វើប្រទានកម្មលើកទី1នេះទី1គឺរវាងឪពុកម្ដាយបង្កើតនិងកូនបង្កើតទី2រវាងប្ដីនិងប្រពន្ធទី3រវាងយាយតាបង្កើតនិងចៅបង្កើតទី4ពីឪពុកម្ដាយបង្កើតទៅឲ្យកូនបង្កើតនិងកូនប្រសាដែលជាសហពាត់ហើយយកទៅដាក់ជាទ្រព្យរួមនឹងក្នុងអំឡុងអាពាហ៍ពិពាហ៍មានន័យថាអត់មានលែងលះអត់មានអីទេហើយយកទៅដាក់ជាទ្រព្យរួមជាប្តីជាប្រពន្ធនឹងទៅនិងទី5ពីយាយតាទៅឲ្យចៅបង្កើតនិងចៅប្រសាក៏ចៅបង្កើតនិងចៅប្រសាហ្នឹងក៏ជាប្តីប្រពន្ធយកទៅដាក់ជាទ្រព្យរួមដែរអញ្ចឹងប្រទានកម្មលើកទី1បាទទទួលបាន5ញាតនេះបាទចំណុចបន្ទាប់មកទៀតគឺការអនុគ្រោះពន្ធបាទការអនុគ្រោះពន្ធវាខុសពីការលើកលែងពន្ធបន្តិចត្រង់ថាការលើកលែងពន្ធគឺទាំងស្រុងបើសិនចូលលក្ខខណ្ឌត្រូវបានហើយគឺបានទាំងស្រុងតែម្ដងរីឯការអនុគ្រោះពន្ធគឺមានកម្រិតត្រូវឲ្យអញ្ចឹងការអនុគ្រោះពន្ធជាដំបូងសម្រាប់ញាត2គឺរវាងឪពុកម្ដាយក្មេកនិងកូនប្រសាទី2រវាងបងប្អូនបង្កើតនិងបងប្អូនបង្កើតអញ្ចឹងពីញាតនេះគឺទទួលបានត្រឹមកម្រិតអនុគ្រោះទេហើយកម្រិតអនុគ្រោះនេះចែកចេញជា2ទៀតចំពោះការធ្វើសន្តតិកម្មការអនុញ្ញាតឲ្យដកពីមូលតម្លៃនៃមូលដ្ឋានគិតពន្ធចំនួន200លានរៀលបើគិតជាប្រាក់ពន្ធវិញស្មើនឹង8លានរៀលមានន័យថាបើសិនជាឪពុកម្ដាយក្មេកស្លាប់ហើយទ្រព្យនោះបានទៅលើកូនប្រសាកូនប្រសាទេអត់មានកូនបង្កើតនៅក្នុងនឹងទេបានទៅលើកូនប្រសា
ហើយត្រូវបានទទួលការអនុគ្រោះដក200លានមូលដ្ឋានគិតពន្ធស្មើនឹងប្រាក់ពន្ធ8លានរៀលបើលើសពីនេះត្រូវបង់បាទអញ្ចឹងអត់បានទាំងអស់ទេតែបើអចលនទ្រព្យនោះវាតូចមានតម្លៃទាបក្រោមនឹងទេគឺស្មើនឹងរួចដែរអញ្ចឹងចំពោះប្រតិកម្មគឺអនុញ្ញាតឲ្យដកចេញពីតម្លៃមូលដ្ឋានគិតពន្ធចំនួន100លានរៀលស្មើនឹងប្រាក់ពន្ធ4លានរៀលមានន័យថារវាងឪពុកម្ដាយក្មេងហ្នឹងគាត់នៅរស់ទេប្រតិកម្មគឺមនុស្សរស់គឺបានត្រឹមកម្រិត100លានវាស្មើនឹងប្រាក់ពន្ធ4លានឬរវាងបងប្អូនបង្កើតនិងបងប្អូនបង្កើតហ្នឹងវាគាត់នៅរស់ហើយគាត់ឲ្យទ្រព្យសម្បត្តិទៅគ្នាហ្នឹងគឺរដ្ឋជួយអនុគ្រោះបាន4លានបាទការអនុគ្រោះបន្តទៀតគឺការធ្វើប្រតិកម្មដែលចាប់ពីលើកទី2តទៅត្រូវបានអនុញ្ញាតឲ្យដកចេញពីមូលដ្ឋានគិតពន្ធ100លានរៀលស្មើនឹងប្រាក់ពន្ធ4លានរៀលអញ្ចឹងមិញយើងឃើញការធ្វើប្រតិកម្មលើកទី1បាទដែលខ្ញុំបានបង្ហាញមិញគឺមានញាតទាំងអស់ប្រតិកម្មទីនេះខ្ញុំចង់ជំរាបវិញប្រតិកម្មលើកទី1មានញាត5ហ្នឹងអញ្ចឹងហើយបើចូលដល់មកធ្វើប្រតិកម្មលើកទី2គឺបាន100លានថេរតែម្ដងប្រតិកម្មយើងយល់ហើយពីមនុស្សរស់ទៅឲ្យញាតដោយឥតគិតថ្លៃប៉ុន្តែឧទាហរណ៍ថាអចលនទ្រព្យមួយហ្នឹងបានធ្វើប្រតិកម្មពីម្ដាយមកកូនលើកទី1ហើយស្រាប់តែកូនហ្នឹងអាចបកយកទៅឲ្យម្ដាយវិញអាហ្នឹងគេហៅថាប្រតិកម្មលើកទី2នៅអចលនទ្រព្យដដែលហ្នឹងឬមួយយកអចលនទ្រព្យហ្នឹងឲ្យបន្តទៅកូនខ្លួនឯងទៀតអាហ្នឹងគេថាប្រតិកម្មចាប់ពីលើកទី2ទៅអញ្ចឹងមានន័យថាបានត្រឹមតែកម្រិតអនុគ្រោះ100លានដែលស្មើនឹងប្រាក់ពន្ធ4លានអញ្ចឹងរវាងឪពុកម្ដាយបង្កើតនិងកូនបង្កើតរវាងប្ដីនិងប្រពន្ធរវាងយាយតាបង្កើតនិងចៅបង្កើតរវាងឪពុកម្ដាយទៅឲ្យកូនបង្កើតនិងកូនប្រសាដែលស្ថិតនៅជាសហព័ន្ធជាដាក់ទ្រព្យរួមជាស្ថិតនៅក្នុងអំឡុងអាពាហ៍ពិពាហ៍នឹងបាទពីយាយតាទៅឲ្យចៅបង្កើតនិងចៅប្រសាជាសហព័ន្ធជាទ្រព្យរួមនឹងក្នុងអំឡុងពេលអាពាហ៍ពិពាហ៍នឹងបាទការអនុញ្ញាតនេះត្រូវមានឯកសារជាភស្តុតាងបាទឯកសារផ្សេងផ្សេងដែលបញ្ជាក់អំពីឪពុកម្ដាយបង្កើតនិងកូនបង្កើតនឹងយើងមានសម្បត្តិកំណើតអីហ្នឹងដើម្បីមើលទៅថាប្រកបជាកូនជាឪពុកជាកូនជាម្ដាយអញ្ចឹងមែនបើសិនជារវាងប្តីប្រពន្ធយើងមានសម្បត្តិអាពាហ៍ពិពាហ៍ហ្នឹងបាទឯកសារបញ្ជាក់បាទទី5មូលដ្ឋានគិតពន្ធអត្រាពន្ធនិងការគណនាប្រាក់ពន្ធបាទមូលដ្ឋានគិតពន្ធត្រូវបានកំណត់នៅក្នុងបទបញ្ញត្តិចែងថាត្រូវបានកំណត់ទៅតាមទីផ្សារនៅពេលការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់ហ្នឹងប៉ុន្តែក្រសួងសេដ្ឋកិច្ចវត្ថុកំណត់តម្លៃអចលនទ្រព្យស្របទៅតាមដោយមានតារាងឧបសម្ព័ន្ធដើម្បីក្នុងការអនុវត្តងាយស្រួលបាទអញ្ចឹងមូលដ្ឋានគិតពន្ធហ្នឹងក្នុងបទបញ្ញត្តិថាឲ្យគិតតាមលំដាប់អត្ថភាពមានន័យថាត្រូវយកតម្លៃអចលនទ្រព្យដែលបានកំណត់ក្នុងឧបសម្ព័ន្ធរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុយកមកពិនិត្យជាមួយទៅនឹងតម្លៃអចលនទ្រព្យដែលត្រូវបានកំណត់ក្នុងកិច្ចសន្យានៅពេលទិញលក់ឬលិខិតគតិយុត្តផ្សេងៗយើងមកប្រៀបធៀបគ្នាថាតើតម្លៃមួយណាដែលខ្ពស់ជាងគេគឺត្រូវគិតតាមតម្លៃនោះម្ល៉េះហើយដើម្បីសម្រួលនៅក្នុងការអនុវត្តសម្រាប់ការអនុវត្តបច្ចុប្បន្នគឺសម្រាប់រូបវ័ន្តបុគ្គលទាំងអស់គឺយើងអនុវត្តតាមតារាងឧបសម្ព័ន្ធដែលកំណត់ដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាទដែលឡែកសម្រាប់នីតិបុគ្គលត្រូវពិនិត្យបន្ថែមលើកិច្ចសន្យាផ្ទេរកម្មសិទ្ធិទិញលក់នឹងដើម្បីពិនិត្យថាតើកិច្ចសន្យាទិញលក់នេះបើសិនជាខ្ពស់ជាងយើងត្រូវកំណត់តាមតម្លៃក្នុងកិច្ចសន្យាបាទទី5មូលដ្ឋានគិតពន្ធនឹងអំពីអត្រាពន្ធបាទអត្រាពន្ធគឺមាន 4% នៃតម្លៃអចលនទ្រព្យសរុបចំពោះការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់នឹងបាទជាងអត្រាពន្ធកម្រិត 4% ហើយការគណនាពន្ធទៀតមានរូបមន្តគឺប្រាក់ពន្ធស្មើនឹងមូលដ្ឋានគិតពន្ធឬ
តម្លៃអចលនទ្រព្យសរុបហ្នឹងគុណនឹងអត្រាពន្ធទៅឃើញជាប្រាក់ពន្ធណាទី6ការប្រកាសពន្ធនិងការបង់ប្រាក់ពន្ធអញ្ចឹងក្នុងការផ្ទេរកម្មសិទ្ធិអចលនទ្រព្យគឺម្ចាស់អចលនទ្រព្យត្រូវមានកាតព្វកិច្ចដាក់លិខិតប្រកាសនិងបង់ប្រាក់ពន្ធមិនឲ្យលើសពី3ខែអញ្ចឹងមានរយៈពេល3ខែសម្រាប់ធ្វើការប្រកាសនិងបង់ពន្ធការគិតរយៈពេល3ខែនេះគឺគិតចេញពីបាទទី1គឺអចលនទ្រព្យដែលបានចុះបញ្ជីមានន័យថាអចលនទ្រព្យដែលមានបានកម្មសិទ្ធិនឹងគឺគិតចេញពីកាលបរិច្ឆេទនៃដីកាបញ្ជូនសំណុំឯកសារមកពីប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុយោដីរាជធានីខេត្តមានន័យថាដីកាបញ្ជូននឹងយើងរាប់ពីថ្ងៃចេញដីកាបញ្ជូនមក3ខែកុំទុកឲ្យលើស3ខែទី2បើសិនជាអចលនទ្រព្យនោះមិនទាន់បានចុះបញ្ជីទេគ្មានបានកម្មសិទ្ធិទេគឺធ្វើតែផ្ទេរសិទ្ធិគឺបន្ទាប់ពីការបច្ឆេទនៃការបញ្ជូនដែរប៉ុន្តែការបញ្ជូនសំណុំឯកសារនឹងមកពីអភិបាលស្រុកឬក្រុងឬខណ្ឌអញ្ចឹងគាត់បញ្ជូនមកអញ្ចឹងយើងរាប់ពីថ្ងៃការបច្ឆេទនៃការបញ្ជូននឹងបាទបើសិនជាក្នុងករណីទុកមិនបានមកប្រកាសបង់ពន្ធនឹងឲ្យបានត្រឹមត្រូវទាន់ពេលវេលា3ខែនឹងទេនឹងត្រូវទទួលរងពីនៃស្មើនឹងប្រាក់ពន្ធប្រថាប់ត្រាដែលត្រូវបង់មានន័យថាបើត្រូវបង់ប៉ុណ្ណេះស្មើនឹងម្ដងទៀតបាទទី7កិច្ចសហការកិច្ចសហការក្នុងបទបញ្ញត្តិស្ដីពីពន្ធប្រថាប់ត្រាគឺថាប្រសិនបើកម្មសិទ្ធិករឬអ្នកកាន់កាប់ថ្មីមិនទាន់បានបង់ពន្ធប្រថាប់ត្រាតាមច្បាប់ទេរដ្ឋបាលសុយោដីមិនអាចចេញឬផ្ទេរវិញ្ញាបនបត្រសម្គាល់អចលនវត្ថុឬប័ណ្ណសម្គាល់សិទ្ធិឬប័ណ្ណប្រហាក់ប្រហែលថ្មីនោះបានទេមានន័យថាមិនទាន់សម្រេចឲ្យផ្ទេរកម្មសិទ្ធិចំណុចមួយទៀតសម្រាប់អាជ្ញាធរថ្នាក់ក្រមជាតិក៏ដូចគ្នាយ៉ាងដែរប្រសិនបើធ្វើការស្នើសុំផ្ទេរអាជ្ញាធរថ្នាក់ក្រមជាតិឃុំសង្កាត់ឬក្រុងស្រុកខណ្ឌនឹងក៏មិនអាចចេញលិខិតបញ្ជាក់ពីការផ្ទេរសិទ្ធិកាន់កាប់បានដែរប្រសិនបើមិនទាន់មានការបង់ពន្ធប្រថាប់ត្រាបាទទី8ការលើកទឹកចិត្តចំពោះការចុះបញ្ជីអចលនទ្រព្យនិងការអនុគ្រោះពន្ធនេះទៅតាមសចនលេខ367គឺរាជរដ្ឋាភិបាលបានអនុគ្រោះទី1គឺចំពោះអចលនទ្រព្យដែលពុំទាន់បានចុះបញ្ជីគ្មានបានកម្មសិទ្ធិដែលផ្ទេរសិទ្ធិច្រើនដងមុនថ្ងៃទី1ខែ1 2017ហ្នឹងអញ្ចឹងផ្ទេរសិទ្ធិច្រើនដងមុនថ្ងៃ1ខែ1 2017អនុញ្ញាតឲ្យបង់ពន្ធប្រថាប់ត្រាតែមួយលើកចុងក្រោយនិងអនុគ្រោះពន្ធដោយដកចេញពីមូលដ្ឋានគិតពន្ធ600លានសម្រាប់ការស្នើសុំចុះបញ្ជីដំបូងនៅរដ្ឋបាលសុយោដីមានន័យថាបើសិនជាអចលនទ្រព្យពុំទាន់បានចុះបញ្ជីទេហើយកាលពីមុនឆ្នាំ2017ហ្នឹងមានការផ្ទេរសិទ្ធិច្រើនដងដោយមិនទាន់បានបង់ពន្ធទេអញ្ចឹងយកតែម្ដងទេហើយបើគាត់យកទៅចុះបញ្ជីទៀតគឺដក600លានទៀតចុះបញ្ជីទៅជាដើម្បីទទួលបានប្លង់រឹងណាយើងហៅថាប្លង់រឹងអញ្ចឹងដើម្បីជំរុញការចុះបញ្ជីអចលនទ្រព្យបាទអញ្ចឹងមានសុពលភាពតាំងពីឆ្នាំ2017មកលើកលែងមកគិតទៅ5ឆ្នាំប្លាយរហូតដល់ដាច់ឆ្នាំ2021ហ្នឹងបានអស់សុពលភាពទី2ចំពោះអចលនទ្រព្យដែលបានចុះបញ្ជីអញ្ចឹងបើអចលនទ្រព្យដែលបានចុះបញ្ជីហើយបានផ្ទេរសិទ្ធិច្រើនដងមុនថ្ងៃទី1ខែ1ឆ្នាំ2017ហ្នឹងក៏ត្រូវបានអនុគ្រោះឲ្យបងពុនប្រថាប់ត្រាតែម្ដងដែរកន្លងទៅមានអចលនទ្រព្យដែលមានប្លង់រឹងហើយទៅយកទៅធ្វើការផ្ទេរសិទ្ធិត្រឹមតែថ្នាក់ឃុំសង្កាត់អីហ្នឹងទៅដោយមិនបានឆ្លងរដ្ឋបាលសុយោដីហើយព្រមទាំងមិនបានបង់ពន្ធទៀតច្រើនតំណច្រើនមានច្រើនតំណអញ្ចឹងរាជរដ្ឋាភិបាលក៏បានអនុគ្រោះឲ្យបានបង់តែម្ដងទេហើយសុពលភាពក៏ត្រឹមថ្ងៃទី31ខែ12ឆ្នាំ2021ដែរនឹងផុតហើយហើយសូមបញ្ជាក់ផងដែរការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់អចលនទ្រព្យដែលត្រូវបានលើកលែងឬអនុគ្រោះនឹងទោះជាប្រាក់ពន្ធសូន្យក្តីក៏ត្រូវយកមកប្រថាប់ត្រានៅរដ្ឋបាលសាធារណៈដើម្បីឲ្យមានលក្ខណៈស្របច្បាប់បាទ
ជាចុងក្រោយខ្ញុំសូមជូនជាឧទាហរណ៍មួយករណីផ្ទះកម្មសិទ្ធិផ្ទះល្វែងដែលមានដីទំហំ100ម៉ែត្រការ៉េនិងមានសំណង់ឥដ្ឋបេតុងជាន់ផ្ទាល់ដីនិងជាន់ទី1ស្មើនឹង64មានន័យថាជាន់ផ្ទាល់ដីនិងជាន់ទី1ស្មើគ្នាគឺ0ស្មើអងស្មើនឹង64ម៉ែត្រការ៉េស្ថិតនៅលើកំណាត់ផ្លូវវត្តអង្គតាមិញនៅក្នុងរាជធានីភ្នំពេញយើងហ្នឹងចាប់ពីផ្លូវសហព័ន្ធរុស្ស៊ីដល់ផ្លូវលេខ2004មានន័យថាផ្ទះហ្នឹងនៅលើកំណាត់ផ្លូវហ្នឹងតម្លៃសម្រាប់ដីស្មើនឹង300ដុល្លារអញ្ចឹងនៅលើកំណាត់ផ្លូវហ្នឹងដីហ្នឹងក្នុងឧបសម្ព័ន្ធរបស់ក្រសួងសេដ្ឋកិច្ចរំថោកកំណត់300ដុល្លារក្នុង1ម៉ែត្រការ៉េហើយសំណង់0ស្មើនឹង250ដុល្លារក្នុង1ម៉ែត្រការ៉េអងស្មើនឹង200ដុល្លារក្នុង1ម៉ែត្រការ៉េហើយសំណង់នេះមានអាយុកាលមិនលើសពី10ឆ្នាំមានន័យថាតាំងពីឆ្នាំសាងសង់មកមិនទាន់បាន10ឆ្នាំនៅឡើយទេបាទអញ្ចឹងតើយើងគណនាពុនប្រថាប់ត្រាឬការផ្ទេរកម្មសិទ្ធិនឹងរបៀបម៉េចបាទដើម្បីគណនាពុនប្រថាប់ត្រានឹងទី1យើងត្រូវគណនាតម្លៃដីតម្លៃដីសរុបនឹងគឺវាស្មើនឹងផ្ទៃកាឡាផ្ទៃកាឡាគឺយើងឃើញ100ម៉ែត្រការ៉េគុណនឹង300ដុល្លារស្មើនឹង30000មានន័យថាតម្លៃដីនេះក្នុងនៅលើផ្លូវវត្តអង្គតាមិញនឹងគឺ300ដុល្លារក្នុង1ម៉ែត្រការ៉េខ្ញុំចង់បង្ហាញកន្លែងឧបសម្ព័ន្ធបន្តិចអញ្ចឹងបន្តមកទៀតតម្លៃផ្ទះ0ស្មើនឹង64ម៉ែត្រការ៉េហើយគុណនឹង250ទៅឃើញតម្លៃសរុបមានន័យថា16000តម្លៃផ្ទះអងស្មើនឹង64ម៉ែត្រការ៉េគុណនឹង200ដុល្លារទៅឃើញ12800អញ្ចឹងមូលដ្ឋានគិតពុនគឺជាតម្លៃអចលនទ្រព្យសរុបដល់សរុបទៅឃើញ58800ដូច្នេះប្រាក់ពុនស្មើនឹង58800គុណនឹង4%ទៅឃើញ2352ដុល្លារអញ្ចឹងក្នុងការផ្ទេរផ្ទះល្វែងនេះមួយគឺត្រូវបង់ពុន2352ដុល្លារបាទខ្ញុំសូមបង្ហាញអំពីរបៀបទៅពិនិត្យមើលអំពីតម្លៃដែលនៅក្នុងឧបសម្ព័ន្ធបន្តិចដើម្បីជាមូលដ្ឋានសម្រាប់បងប្អូនដែលត្រូវការផ្ទេរផ្ទះអីហ្នឹងចង់ដឹងថាតើតម្លៃការគិតពុនហ្នឹងយ៉ាងម៉េចបាទបាទក្នុងឧទាហរណ៍ថាសំណង់ហ្នឹងអាយុកាលវាក្រោម10ឆ្នាំហើយសំណង់ហ្នឹងគឺជាសំណង់ឥដ្ឋបេតុងនេះក្នុងឧទាហរណ៍ហើយជាសំណង់ជាន់ផ្ទាល់ដីនិងជាន់ទី1អញ្ចឹងជាន់ផ្ទាល់ដីតម្លៃវាគឺយើងមើលទៅឃើញបើក្រោម10ឆ្នាំអញ្ចឹង250ដុល្លារជាន់ទី1គឺ200ដុល្លារអញ្ចឹងយើងបានតម្លៃហ្នឹងដែលយើងយកទៅគុណនឹងបន្ទាប់មកយើងទៅពិនិត្យមើលថាផ្លូវវត្តអង្គធម្មិញនៅមានចែងនៅក្នុងឧបសម្ព័ន្ធយើងនៅទីនេះយើងមើលក្នុងឧបសម្ព័ន្ធទៅផ្ទៀងទៅឃើញផ្លូវវត្តអង្គធម្មិញថានៅក្នុងប្រភេទ8នៃទំព័រទី8នៃឧបសម្ព័ន្ធរាជធានីភ្នំពេញហ្នឹងឧបសម្ព័ន្ធតម្លៃប្រថាប់ត្រានៃរាជធានីភ្នំពេញហ្នឹងគឺយើងឃើញថាសងខាងកំណត់ផ្លូវវត្តអង្គតាមិញចាប់ពីផ្លូវសហព័ន្ធរុស្ស៊ីដល់ផ្លូវលេខ2004ហ្នឹងគឺតម្លៃ300ដុល្លារនេះអញ្ចឹងហើយតម្លៃដីយើង300ដុល្លារដែលយើងយកមកគុណមិញហ្នឹងគឺ300ដុល្លារហ្នឹងបាទអញ្ចឹងកន្លែងនេះបើសិនជាយើងធ្វើការផ្ទេរដោយការទិញលក់ដីនេះគឺត្រូវបង់ដោយការទិញលក់អចលនទ្រព្យដែលជាផ្ទះល្វែងនេះយើងត្រូវបង់ពន្ធ2352ដុល្លារដែលឡែកប្រសិនបើផ្ទះល្វែងនេះជាអំណោយពីឪពុកម្ដាយបង្កើតមកកូនបង្កើតគឺអា2352ដុល្លារនេះគឺអត់បង់ទេមានន័យថាត្រូវបានលើកលែងពន្ធហើយរដ្ឋជាអ្នកទទួលបន្ទុកគ្រាន់តែបានកត់ត្រាទេគឺយើងពន្ធសូន្យរវាងបងប្អូនបង្កើតនិងបងប្អូនបង្កើតដែលគេដកមូលដ្ឋានគិតពន្ធ100លានដែលស្មើនឹងប៉ាក់ពន្ធ4លានហ្នឹងគឺស្មើនឹង1000នោះតែនឹងបើសិនជាករណីអញ្ចឹងគឺយើងដក1000ចឹងទៅយើងបង់តែ1352ទេបើសិនក្នុងកម្រិតអនុគ្រោះរវាងបងប្អូនបង្កើតនិងបងប្អូនបង្កើតនេះនឹងអញ្ចឹងបទបង្ហាញរបស់ខ្ញុំថ្ងៃនេះសូមបញ្ចប់អំពីប្រធានបទស្ដីពីពុនប្រថាប់ត្រាឬការផ្ទេរកម្មសិទ្ធិឬសិទ្ធិកាន់កាប់អចលនទ្រព្យ
តែប៉ុណ្ណេះខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់សម្តេចអេដាមលោកជំទាវអ្នកឧកញ៉ាលោកឧកញ៉ាលោកលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញដែលផ្សាយផ្ទាល់ពី Facebook Page ផ្លូវការរបស់គណៈយុគឋានពន្ធដារតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថាកម្មវិធីនេះនឹងជួយផ្ដល់នូវចំណេះដឹងបន្ថែមទៀតដើម្បីជួយលោកអ្នកក្នុងការបំពេញកាតព្វកិច្ចសារពើពន្ធឲ្យបានត្រឹមត្រូវការចូលរួមចំណែករបស់លោកអ្នកក្នុងការបំពេញកាតព្វកិច្ចសារពើពន្ធឲ្យបានត្រឹមត្រូវជាការចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិយើងជាចុងក្រោយខ្ញុំបាទសូមគោរពជូនពរសម្តេចឯកឧត្តមលោកជំទាវលោកឧកញ៉ាលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់នៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លៀងឃ្លាតឡើយសូមអរគុណនិងសូមជម្រាបលា